យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញនៅថ្ងៃច័ន្ទនេះប្រទេសឥណ្ឌូនេស៊ីនិងអូស្ត្រាលីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយដែលមានទឹកប្រាក់រាប់ពាន់លានដុល្លារគូរំលឹកថាកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយនេះត្រូវបានភាគីទាំងពីរផ្ដើមចរចាតាំងពីឆ្នាំ2010និងក្រុងចុះហត្ថលេខានៅមុនដំណាច់ឆ្នាំ2018តែត្រូវបានពន្យាពេលមកដល់ថ្ងៃនេះដោយសារថាឥណ្ឌូនេស៊ីមិនសប្បាយចិត្តទៅនឹងអូស្ត្រាលីដែលបានសម្រេចទទួលស្គាល់ Jerusalem ខាងលិចជាទីក្រុងរបស់ប្រទេសអ៊ីស្រាអែលនិងក្រុងរើស្ថានទូតអូស្ត្រាលីពីទីក្រុង Tel Aviv ទៅដាក់នៅទីក្រុង Jerusalem ខាងលិចគុជគុនធីរាជួនព័ត៌មានកិច្ចព្រមព្រៀងដៃគូសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងឥណ្ឌូនេស៊ីនិងអូស្ត្រាលីត្រូវបានចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៃប្រទេសទាំងពីរក្នុងទីក្រុងយ៉ាកាតារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអូស្ត្រាលីបានថ្លែងសារតបដោយបានចាត់ទុកកិច្ចព្រមព្រៀងនេះថាជាការរំកិលខិតជូលកាន់តែជិតរវាងប្រទេសជិតខាងទាំងពីរដែលមិនធ្លាប់មានពីពេលមុនទេអាយតាមកិច្ចព្រមព្រៀងដែលមានទឹកប្រាក់រាប់សិបពាន់លានដុល្លារឥណ្ឌូនេស៊ីដែលមានពលរដ្ឋរស់នៅចំនួន260លានអ្នកនឹងបើកទីផ្សារឲ្យកាន់តែទូលាយថែមទៀតសម្រាប់វិស័យចិញ្ចឹមសត្វគោនិងសត្វចៀមអូស្ត្រាលីបន្ទាប់មកឥណ្ឌូនេស៊ីនឹងជួយសម្របសម្រួលបែបបទដល់ក្រុមអ្នកជំនាញសុខភាពនិងបុគ្គលិកផ្នែករ៉ែធ្យូងថ្មរបស់អូស្ត្រាលីដែលចង់ចូលទៅបំពេញការងារក្នុងទឹកដីឥណ្ឌូនេស៊ីពីខាងអូស្ត្រាលីវិញអូស្ត្រាលីនឹងបើកទីផ្សាររបស់ខ្លួនឲ្យកាន់តែទូលំទូលាយថែមទៀតសម្រាប់វិស័យឧស្សាហកម្មរថយន្តនិងវិស័យវាយនភ័ណ្ឌអេណូនេស៊ីដូចជាការនាំចេញឈើផលិតផលអេឡិចត្រូនិកនិងអសតគេសង្ឃឹមថាជាមួយនឹងកិច្ចព្រមព្រៀងនេះការដោះដូរពាណិជ្ជកម្មរវាងឥណ្ឌូនេស៊ីនិងអូស្ត្រាលីដែលមានទឹកប្រាក់ជិត 12,000 លានដុល្លារក្នុងឆ្នាំ2017នឹងកើនទ្វេដងសម្រាប់ឆ្នាំខាងមុខគួររំលឹកថាកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលទើបបានចុះហត្ថលេខាពេលនេះត្រូវបានក្រុងយ៉ាកាតានិងក្រុងកង់បេរ៉ាផ្ដើមចរចាតាំងពីឆ្នាំ2010និងក្រុងចុះហត្ថលេខានៅមុនដំណាច់ឆ្នាំ2018តែត្រូវបានអាក់ខាននឹងអូមនឡាយទៅវិញដោយសារតែរដ្ឋាភិបាលអូស្ត្រាលីបានសម្រេចទទួលស្គាល់យេរូសាឡឹមខាងលិចជាទីក្រុងរបស់ប្រទេសអ៊ីស្រាអែលនិងគ្រងឬស្ថានទូតរបស់ខ្លួនពីទីក្រុងទេឡាវីទៅដាក់នៅទីក្រុងយេរូសាឡឹមខាងលិចវិញក្នុងខែធ្នូឆ្នាំ2018នាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បានប្រកាសជាផ្លូវការដោយសហរដ្ឋអាមេរិកនិងប្រទេសខ្លះទទួលស្គាល់ Jerusalem ខាងលិចជាទីក្រុងរបស់ប្រទេសអ៊ីស្រាអែលតែបានសម្រេចមិនរើស្ថានទូតអូស្ត្រាលីទៅដាក់នៅ Jerusalem ខាងលិចទេលោក Scott Morrison បានលើកហេតុផលទៅពន្យល់ថាដរាបណាគ្មានកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនស្ថានទូតអូស្ត្រាលីប្រចាំអ៊ីស្រាអែលនឹងមិនបដូរទីតាំងរបស់ខ្លួនឡើយប្រមុខដឹកនាំបកប្រឆាំងវេណេស៊ុយអេឡាលោកហ្វាន់ហ្គៃដូដែលប្រកាសតាំងខ្លួនជាប្រមុខរដ្ឋស្ដីទីក្រុងនឹងត្រឡប់ចូលក្នុងប្រទេសវិញនៅថ្ងៃច័ន្ទទី4ខែមីនានេះដើម្បីបន្តដឹកនាំចលនាបដកម្មប្រឆាំងនឹងប្រធានាធិបតីកំពុងកាន់អំណាចលោកម៉ាឌូរ៉ូប៉ុន្តែនៅពេលចូលដល់ទឹកដីកំណើតវិញលោកហ្គៃដូអាចនឹងត្រូវអាជ្ញាធរចាប់ខ្លួនតែការប្រកាសចូលក្នុងស្រុករបស់លោកហ្គៃដូនាពេលនេះជាហានិភ័យឬក៏ជាការទម្លាយវិបត្តិយើងនឹងមានបទអន្តរាគមន៍ជាមួយអៀងសុកបាញ់ក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតលោក
ប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានថ្លែងកាលពីនៅថ្ងៃច័ន្ទនេះថាការដែលជំនួបកំពូលរវាងលោកហើយនិងលោកគីមចុងអ៊ុនក្នុងប្រទេសវៀតណាមនោះបានបិទបញ្ចប់ដោយគ្មានកិច្ចព្រមព្រៀងនិងគ្មានសេចក្តីថ្លែងការណ៍ក៏ដោយសារតែគណបក្សប្រជាធិបតេយ្យបានរៀបចំសវនាការសួរដេញដោលអតីតមេធាវីរបស់លោកលោកត្រាំយល់ថាបើគ្មានការសួរនាំអតីតមេធាវីរបស់លោកក្នុងថ្ងៃដែលលោកកំពុងតែជួបជាមួយលោកគីមចុងអ៊ុននោះទេម្លេះជំនួបក៏មិនទទួលបរាជ័យនោះដែរជាបន្តស្ដាប់គុណគុណធារាក៏ដូចជាទម្លាប់សមមួយដងលោកដូណាល់ត្រាំបានប្រើបណ្ដាញសង្គម Twitter របស់លោកដើម្បីបញ្ចេញប្រតិកម្មដោយមិននិយាយចំឈ្មោះលោក Michael Cohen ដែលជាអតីតមេធាវីរបស់លោកលោកត្រាំបានសរសេរយ៉ាងដូចនេះថាការដែលពួកអ្នកប្រជាធិបតេយ្យបានបើកសវនាការជាសាធារណៈសួរដេញដោលមនុស្សនិយាយកុហកនិងលួចបន្លំម្នាក់ក្នុងពេលដែលមានជំងឺសំខាន់រឿងដូចជាជាមួយគ្រឿងជើងអាចរួមចំណែកពីការគ្មានកិច្ចព្រមព្រៀងក្នុងទីក្រុងហាណូយបន្ទាប់មកលោកត្រាំបានសរសេរបន្តដោយចាត់ទុកទង្វើរបស់គណបកប្រជាធិបតេយ្យថាជារឿងគួរឲ្យអាម៉ាស់និងមិនដែលឃើញក្នុងពេលដែលប្រធានាធិបតីម្នាក់កំពុងស្ថិតនៅបរទេសគួររំលឹកថាក្នុងពេលដែលលោកត្រាំនឹងមានដឹកនាំគ្រឿងជើងលោកគីមចុងអ៊ុនកំពុងមានជំនួបលើកទី2នាថ្ងៃទី27និងទី28កុម្ភៈក្នុងទីក្រុងហាណូយប្រទេសវៀតណាមលោក Michael Cohen ដែលជាអតីតមេធាវីរបស់លោកត្រាំបានឆ្លើយនៅចំពោះមុខគណៈកម្មការសភាក្នុងទីក្រុង Washington ដោយបានចោទលោកត្រាំថាជាមនុស្សប្រកាន់ពូជសាសន៍បោកប្រាស់និងឆោតបោកលោកកូអែនបានធានានៅចំពោះមុខគណៈកម្មការសភាថាលោកត្រាំជាអ្នកបញ្ជាឲ្យមានកិច្ចចរចារឿងអចលនទ្រព្យជាមួយរុស្ស៊ីក្នុងពេលដែលលោកត្រាំកំពុងធ្វើយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីគួរបញ្ជាក់ថាបន្ទាប់ពីបានបិទបញ្ចប់ជាមួយកម្ពុជាជាមួយលោកគីមចុងអ៊ុននៅមុនពេលកំណត់លោកត្រាំក៏បានបើកធ្វើសន្និសីទកាសែតមួយដោយបានរិះគន់ទិទានចាស់ដៃលើសវនាការរៀបចំដោយគណៈបកប្រជាធិបតេយ្យនិងចាត់ទុកការចោទប្រកាន់របស់លោកកូអែនលើលោកថាជារឿងមិនពិតសម្រាប់លោកត្រាំគណៈបកប្រជាធិបតេយ្យមានចំណាយទទួលខុសត្រូវនៅក្នុងបរាជ័យនៃជំនួបកម្ពុជាលើកទី2តាមគីមក្នុងប្រទេសវៀតណាមដែលបានបិទបញ្ចប់ទៅដោយគ្មានកិច្ចព្រមព្រៀងនិងគ្មានសេចក្តីថ្លែងការណ៍នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះយើងបន្តនិយាយពីវេនេស៊ុយអេឡាថាតើលោកហ្គៃដូត្រឡប់ចូលស្រុកវិញជាហានិភ័យឬក៏ជាការទម្លាយវិបត្តិយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរភារីចាស់សុខមិញប្រមុខដឹកនាំបកប្រឆាំងវេណេស៊ុយអេឡាលោកហ៊ួនកៃដូក្រុងនឹងត្រឡប់ចូលប្រទេសវិញនៅថ្ងៃច័ន្ទទី4ខែមីនានេះដើម្បីបន្តដឹកនាំចលនាប្រឆាំងនឹងលោកប្រធានាធិបតីកំពុងកាន់អំណាចគឺលោកម៉ាឌូរ៉ូបើទោះបីជាលោកនឹងអាចនឹងត្រូវរងការចាប់ខ្លួនក៏ដោយសុខមិញតើមានព័ត៌មានបញ្ជាក់អំពីដំណើរត្រឡប់ចូលស្រុកវិញរបស់លោកកៃដូនេះបន្ថែមទៀតទេចាចាភារីនៅក្នុងសេចក្តីថ្លែងការណ៍ប្រកាសវិលត្រឡប់ចូលក្នុងស្រុកនៅថ្ងៃច័ន្ទនេះវិញនេះលោកកៃដូថែមទាំងបានអំពាវនាវឲ្យប្រជាពលរដ្ឋវេណេស៊ុយអេឡាប្រមូលផ្តុំគ្នាធ្វើបាតកម្មនៅទូទាំងប្រទេសជាថ្មីប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកម៉ាឌូរ៉ូចាប់ពីម៉ោង11ម៉ោងនៅក្នុងស្រុកគឺត្រូវជាម៉ោង10យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងវ័យ35ឆ្នាំស្វ័យប្រកាសជាប្រធានាធិបតីស្ដីទីនឹងទទួលស្គាល់ដោយសហគមន៍អន្តរជាតិជាង50ប្រទេសនោះលោកហ្គៃដូភីរីដឹងហើយបានស្នើឲ្យប្រជាពលរដ្ឋនោះផ្ទៀងផ្ទាត់ដំណឹងតាមប្រព័ន្ធសង្គមដើម្បីបានដឹងថាកន្លែងណាដែលនឹងត្រូវមកប្រមូលផ្ដុំគ្នាធ្វើបាតកម្ម
ហើយជានេះទៅទៀតភេរីដឹងទេលោកไกដូបានប្រកាសថាលោកនឹងថ្លែងទៅកាន់ប្រជាពលរដ្ឋទាំងមូលនៅវេលាម៉ោង8កន្លះយប់ម៉ោងនៅវេនេស៊ុយឡាដើម្បីបង្ហាញអំពីតុល្យកម្មនៃដំណើរទស្សនកិច្ចរបស់លោកព្រមទាំងដើម្បីបង្ហាញអំពីសកម្មភាពថ្មីតែលោកមិនបានបញ្ជាក់ថាតើពេលនេះលោកកំពុងស្ថិតនៅទីណានិងនៅកន្លែងណាឡើយគេគ្រាន់តែដឹងថាកាលពីរសៀលថ្ងៃអាទិត្យម្សិលមិញលោកកំពុងស្ថិតនៅក្នុងប្រទេសអេក្វាទ័រនៅឡើយបើទោះបីជាតាមកាលវិភាគជាផ្លូវការលោកត្រូវចាកចេញពីប្រទេសនោះតាំងតែពីព្រឹកមកក៏ដោយបើទោះបីជាការពិសប្បដាមុនលោកไกដូបានទទួលស្គាល់ថាលោកត្រៀមខ្លួនជាស្រេចនឹងទទួលរងផលវិបាកនៅពេលត្រឡប់ចូលទៅស្រុកវិញដោយអាចត្រូវជាប់ពន្ធនាគារឬក៏ចាប់ខ្លួនផងនោះក៏ដើម្បីសុវត្ថិភាពគ្មានព័ត៌មានលម្អិតណាតាក់ទងទៅនឹងដំណើររបស់លោកត្រូវបានគេទម្លាយដឹងច្រើនទេនៅក្នុងខ្សែអាប់វីដេអូបង្ហោះតាមប្រព័ន្ធសង្គមកាលពីល្ងាចមិញនោះលោកไกដូបានចាត់ទុកការវិលត្រឡប់របស់លោកថាជាវិញ្ញាសាប្រវត្តិសាស្ត្ររបស់វេនេស៊ុយអេឡាពីព្រោះប្រសិនបើអាញាធរពិតជាហ៊ានចាប់ខ្លួនលោកមែននោះមានន័យថាពួកគេបានប្រព្រឹត្តកំហុសដ៏ធ្ងន់ធ្ងរមួយទៀតសម្រាប់ប្រទេសហើយប៉ុន្តែសម្ញខ្ញុំដូចជាឆ្ងល់ណាស់ហេតុអ្វីក៏អាញាធរវេនេស៊ុយអេឡានឹងទៅនឹកឃើញចង់ចាប់ខ្លួនលោកไกដូនៅពេលនេះហើយកាលពីលោកមិនទាន់ចាក់ចេញពីប្រទេសនឹងមិនក៏មិនចាប់ខ្លួនទៅចាភេរីភេរីនៅចាំទេកាលពីជាង10ថ្ងៃមុនថ្ងៃដែលលោកចាក់ចេញពីប្រទេសនោះគឺដែលមានជំនួយអន្តរាគមពីក្រមយោធាវេនេស៊ុយឡាមួយចំនួនលួចឆ្លងដែនទៅឲ្យខុសច្បាប់ឆ្លងទៅប្រទេសកូឡុំប៊ីដើម្បីចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីស្វែងរកជំនួយមនុស្សធម៌មកឲ្យប្រជាពលរដ្ឋវេនេស៊ុយឡានៅទីនោះលោកបានសន្យាថានឹងទម្លាយព្រំដែនបើកច្រកឲ្យក្បួនមនុស្សធម៌ដែលជាប់កក់កុញនៅខាងប្រទេសកូឡុំប៊ីអាចចូលមកក្នុងវេនេស៊ុយឡាបានក៏ប៉ុន្តែសេចក្តីប្រកាសនោះមិនបានសម្រេចទេហើយដោយគ្មានលទ្ធផលលោកក៏កែប្រែដំណើរចាក់ចេញពីប្រទេសនោះទៅជាដំណើរទស្សនកិច្ចមួយជុំនៅក្នុងប្រទេសកូឡុំប៊ីបន្ទាប់មកប្រេស៊ីលប៉ារ៉ាហ្គាយអាសង់ទីននិងចុងក្រោយគេគឺប្រទេសអេក្វាទ័រដែលគេឃើញវត្តមានរបស់លោកកាពីម្សិលមិញនោះឯងដំណើរទស្សនកិច្ចនេះត្រូវបានគេទទួលស្វាគមន៍លោកក្នុងនាមជាប្រមុខរដ្ឋតែម្ដងក៏ប៉ុន្តែភេរីលោកភេរីដឹងស្រាប់ការលួចចាក់ចេញពីប្រទេសរបស់លោកไกដូនោះគឺជាទង្វើល្មើសនឹងបម្រាមរបស់តុលាការដោយមានជាប់អង្កេតពីបទចង់ដណ្ដើមអំណាចលោកไกដូត្រូវបានតុលាការហាមឃាត់មិនឲ្យចាក់ចេញពីប្រទេសទេទ្រព្យធនរបស់លោកទាំងប្រមាណក៏ត្រូវបានតុលាការបង្កដែរបើទោះបីជាលោកពុំទាន់មានការចោទប្រកាន់ជាផ្លូវការយ៉ាងណាក៏ដោយហើយដូច្នេះហើយបានជាវេនេស៊ុយឡាអាចនឹងចាប់ខ្លួនលោកបាននៅថ្ងៃនេះនៅពេលដែលលោកត្រឡប់ចូលមកស្រុកវិញហើយលោកប្រធានាធិបតីម៉ាឌូរ៉ូដែលកំពុងតែកាន់អំណាចបានទន្ទឹងពាក្យដដែលថាក្នុងនាមជាប្រធានសភាលោកไกដូត្រូវតែចេះគោរពច្បាប់ហើយថាប្រសិនបើលោកไกដូដូចតែត្រឡប់ចូលមកស្រុកវិញលោកត្រូវតែសងតុលាការនៅចំពោះសកម្មភាពល្មើសរបស់ខ្លួនបាទអញ្ចឹងសំណាញ់តើមកតាអាញាធរវេនេស៊ុយឡានឹងពិតជាចាប់ខ្លួនលោកไกដូមែនឬក៏យ៉ាងណាចាសុភារីនេះគឺជាសញ្ញាសួរមួយដ៏ធំដែលលោកម៉ាឌូរ៉ូខ្លួនលោកផ្ទាល់ក៏កំពុងតែជិះក្បាលមិនដឹងថានឹងត្រូវដើរចេញទៅតាមច្រកណាដែរការវិលត្រឡប់របស់លោកไกដូនេះតាមការពិតទៅវាក៏ជាដំណាក់ហានិភ័យមួយសម្រាប់រដ្ឋាភិបាលរបស់ម៉ាឌូរ៉ូទៅវិញដែរពីព្រោះថាបើបណ្ដោយឲ្យលោកไกដូចូលមកដោយសេរីពុំមានការចាប់ខ្លួននោះមានន័យថាអាញាធររបស់កាន់អំណាចសាបអំណាចក៏ប៉ុន្តែបើចាប់ខ្លួននោះវានឹងអាចមានប្រតិកម្មកាន់តែខ្លាំងទាំងនៅក្នុងប្រទេសនិងមកពីខាងអន្តរជាតិទៀតយើងបានស្រាប់ហើយថារដ្ឋាភិបាលអាមេរិក
ដែលមានគម្រោងធ្វើអន្តរាគមន៍យោធានៅវេនេស៊ូអេឡារហូតមកនោះបានគម្រាមរួចជាស្រេចថាប្រសិនបើមានរឿងអ្វីកើតឡើងចំពោះលោកហ្គៃដូនោះវេនេស៊ូអេឡានឹងទទួលរងផលវិបាកយ៉ាងធ្ងន់ធ្ងរឯចំណែកខាងសហភាពអឺរ៉ុបវិញសុភារីដឹងទេក៏បានព្រមានដែរថាគ្រាល់គ្រប់អន្តរាគមន៍ប៉ះពាលលើរូបសកម្មជននៃបកប្រឆាំងដូចជាការរំលោភសេរីភាពរំលោភសន្តិសុខនិងរំលោភលើសិទ្ធិចរិតភាពរបស់បុគ្គលហ្គៃដូនឹងត្រូវបង្កឲ្យមានសន្ទុះនៃភាពតានតឹងកើតឡើងព្រមទាំងមានការកោតទោសទៀតដូច្នេះហើយបានជាបើតាមអ្នកវិភាគអតិពលនយោបាយរបស់លោកហ្គៃដូវាបានរីកសាយធំហួសប្រមាណហួសដែនរហូតដល់លោកម៉ាឌីរ៉ូលែងអាចប្រើអំណាចបង្ក្រាបដាក់ឲ្យថិតនៅក្រោមសម្ពាធយ៉ាងខ្លាំងរំខានយេរីរហូតទាល់តែបង្ខំឲ្យលោកហ្គៃដូរត់គេចខ្លួនដោយសម័យលោកឆាវេសដែលធ្លាប់តែមានទម្លាប់ធ្វើពីមុនមកទៀតហើយមានការគាំទ្រពីអន្តរជាតិយ៉ាងសន្ធឹកសន្ធាប់ហើយលោកហ្គៃដូបានជ្រើសរើសចូលមកស្រុកវិញដើម្បីបន្តដាក់សម្ពាធផ្ទៃក្នុងទៅលើរដ្ឋាភិបាលកម្មអំណាចពេលនេះវេនេស៊ូអេឡាកំពុងស្ថិតនៅក្នុងស្ថានភាពមួយដ៏ផុយស្រួយជាងពេលណាៗទាំងអស់វិបត្តិវេនេស៊ូអេឡាប្រៀបបានទៅនឹងបោះដែលឲ្យមុខដែលអាចធ្លីបាននៅនីតិណាមួយបានគ្រប់ពេលវេលាដូច្នេះគេសង្ឃឹមថាការធ្លីបញ្ហានេះវាមិននាំបង្កមហន្តរាយឲ្យធ្ងន់ធ្ងរទៅចុះដល់ប្រទេសវេនេស៊ូអេឡា